បាទញ៉ាងគោរពជំរាបសួរបងប្អូនបងប្អូនដែរតែងតែនិយមលេងឆ្នោតខ្មែរបាទថ្ងៃនេះថ្ងៃទី4ខែ3ឆ្នាំ2021ហើយបងប្អូនមានតម្រុយឆ្នោតខ្មែរមួយចំនួនសម្រាប់ចែកជូនបងប្អូនបាទលេមើលកំសាន្តបាទសែសំជាមួយនឹង YouTube បាទឥឡូវនេះយើងមកមើលតម្រុយរបស់យើងតែម្ដងបាទសម្រាប់ថ្ងៃនេះគឺបងប្អូនជួងខ្ទង់3បាទម៉ោង 10:35 នាទីគឺបងប្អូនអាចស្រ័យបាទម៉ោង 10:35 នាទីបងប្អូនជួងខ្ទង់5ណាគឺ5កុដ57បាទអាគុត57បែលេខ5 10គុតបាទ5 10គុតគុណបាទហើយសម្រាប់ម៉ោងបាទសម្រាប់ម៉ោង1បាទសម្រាប់ម៉ោង1បងប្អូនជុំខ្ទង់10បាទគឺ11 12បាទ11 12 4 19បែលេខណាបាទ4 19គុណបាទសម្រាប់ម៉ោង3:45ទីបាទម៉ោង3:45ទីថ្ងៃនេះគឺបងប្អូនជូនខ្ទង់បាទសម្រាប់ម៉ោង3:45បាទម៉ោង3:45គឺបងប្អូនជុំខ្ទង់0បាទជូនខ្ទង់0បាទ0គឺ05 06បាទ05 06បាទបែលេខគឺ141បាទ141បាទបាទសម្រាប់ម៉ោង6បាទសម្រាប់ម៉ោង6គឺបងជូនខ្ទង់40បាទ40គឺ48 49បាទ48 49បាទបែលេខគឺ552បាទ552ហើយសម្រាប់ម៉ោង7:45ទីបាទម៉ោង7:45ទីបងជូនខ្ទង់8បាទ8គឺ8384បាទ8384បាទវេលាគឺ314បាទ314គុណបាទសម្រាប់ VIP ឆ្នាំវៀតណាមថ្ងៃនេះគឺបងជន់ខ្ទង់7បាទខ្ទង់7បាទគឺ75 77គុណបាទ75 7គុណបាទវេលា5បាទ574ហើយនឹងបាទ37គុណបាទ37គុណ574 37គុណបាទអញ្ចឹងឯងនឹងមានតែប៉ុណ្្នឹងទេបងជន់បងប្អូនហេងហេងបាទហេងហេងអរគុណជម្រាបលា